បាទជំរាបសួរបងប្អូនជនជាតិខ្មែរទាំងអស់គ្នាថ្ងៃនេះ ខ្ញុំបូរ៉ាចេញវីដេអូនិយាយតភាគពីរឿងមេឃាតករកំពុងតែសម្លាប់មនុស្សរាល់ថ្ងៃហើយមានមនុស្សលើផែនដីថាខ្លួនឯងល្អតែចាប់ដៃឃាតករដែលកំពុងតែប្រឡាក់ឈាមប្រឡាក់ឈាមជនជាតិរុស្ស៊ីនិងប្រឡាក់ឈាមជនជាតិអ៊ុយក្រែនអញ្ចឹងហើយចេញមកសូមបង្ហាញប្រាប់ឲ្យបានយល់បាទម្ដងទៀត វាសិទ្ធិគ្រប់គ្រងរបស់អស់លោកខ្ញុំពុំបានលោកទៅគ្រប់គ្រងឃាតករគឺបានសេចក្តីថាលោកជាមនុស្សដែលស្រឡាញ់នឹងការសម្លាប់បើលោកស្រឡាញ់ការពារនៃការសម្លាប់លោកជាមនុស្សល្អបើលោកអ្នកណាលោកណាក៏ដោយទៅចាប់ចង់ចាប់ដៃឬទៅចាប់ដៃមេឃាតករដែលបានសម្លាប់ជនជាតិអ៊ុយក្រែននិងសម្លាប់ជនជាតិរុស្ស៊ីធ្វើឲ្យមនុស្សមួយផែនដីលំបាកវេទនាអ្នកនោះគឺជាមនុស្សអាក្រក់ពូទីនវាសម្លាប់ជនជាតិអ៊ុយក្រែនសម្លាប់ជនជាតិរុស្ស៊ីប៉ុន្តែធ្វើឲ្យមនុស្សមួយផែនដីលំបាកវេទនាដោយសារវាហើយខ្ញុំហៅមេឃាតករសំទោសមិនបានហៅឯកឧត្តមមិនបានហៅអីលោកប្រធានាធិបតីទេឲ្យយល់អានឹងនិយាយអញ្ចឹងទីជនអក្រិតហើយទីឃាតករគេមិនដែលហៅពាក្យកុសមទេរហូតគេហៅអាឃាតករអញ្ចឹងទៀតយល់ទេបាទច្បាប់គឺច្បាប់មនោសញ្ចេតនាគឺមនោសញ្ចេតនាបើអ្នកល្ងងកុំឲ្យវាចេញគំនិតកុំឲ្យចេញយោបល់គេមិនថាគេអត់ដឹងថាអ្នកល្ងងទេតែចេញគំនិតចេញយោបល់ចេញគំនិតមកអ្នកខ្លះចេញគំនិតមកทั้งសម្របសម្រួលបាទសម្របសម្រួលពួកឯងលើកគ្នាទៅប្លន់គេឲ្យគេសម្របសម្រួលនេះដូចវាមិនយល់តែលើកតបទៅប្លន់ទឹកដីគេកាត់យកគ្រីមៀហើយទៅមិនអស់ចិត្តទៅប្លន់យករបស់គេថែមទៀតហើយអានឹងថាមិនយោគយល់យោគយល់មិនទៅវិញសម្របសម្រួលមិនទៅវិញយើងវាគិតថាឯងវាល្ងងពេកខ្លួនឯងជនជាតិខ្មែរទាំងឡាយកាន់សាសនាព្រះពុទ្ធហើយទៅគាំទ្រមនុស្សមហាអាក្រក់ព្រីផ្សៃហើយអ្នកឯងថាខ្លួនឯងល្អដែរអឺមែនល្ងងមហាល្ងងបាទពូទីនឬជនណាម្នាក់ប៉ះពាល់សាច់ឈាមឯងក្រុមគ្រួសាររបស់ឯងទើបឯងខឹងទៅប៉ះពាល់សម្រាប់ជនជាតិមនុស្សដូចគ្នាលើផែនដីឯងអត់ខឹងគ្រប់គ្រងទៀតអាអំពើអាក្រក់បើឯងគ្រប់គ្រងវិលចុះវិលឡើងមកជន់លើឯងវិញហើយខ្ញុំនិយាយមួយអាហ្នឹងមកចំណុចពូទីនដែលវាកំពុងធ្វើបាបគេប៉ុន្តែប្រធានាធិបតីរបស់រុស្ស៊ីមុនដូចអឺខ្ញុំនិយាយម្ដងទៀតមីគីលកូវ៉ាឆូបូរិសយីសិននេះមនុស្សល្អល្អដល់មកអាពូទីនជន់ពីលនេះគឺអាក្រក់មហាអាក្រក់មកមិនអាក្រក់ធម្មតាមហាអាក្រក់ដឹងទៅមិនយកពងមន់ចាំសម្បុកអាស្អុយគប់ក្បាលវាមួយគេយកយើងទៅកន់ប្រឡាក់អំបិលជាសាច់ទាំងរស់ជាវាស្អប់វាពេករស់នៅលើផែនដីសុខស្រួលទាំងអស់គ្នាមនុស្សវាចាប់ផ្ដើមបង្កសង្គ្រាមនឹងមួយហើយនិយាយពីតឡាការទីក្រុងឡាអេចាប់វីរៈបរោះជនជាតិហ្វីលីពីនយកទៅកាត់ទោសទីក្រុងឡាអេចាប់បានតែមនុស្សទុនខ្សោយគ្រាន់បើទៅចាប់ក្រែងជើងមើលនៅអប្រធានាធិបតីក្រែងជើងទៅចាប់អាពូទីនមិនឃើញចេញដីកាចាប់ខ្លួនពូទីនទេអញ្ជើញទៅចាប់បានតែមនុស្សទុនខ្សោយតែគេខ្លាំងចាប់បានកដោហ៊ានចាប់បរេង តោណាហ៊ានចាប់ពស់ឯងណាខ្លាចងាប់ដែរអញ្ចឹងបើខ្លាំងទៅចាប់អានោះខ្ញុំទៅវាចាប់អាពូទីនបានយកទៅកាត់ទោសចាប់អាកូរ៉េខាងជើងយកទៅកាត់ទោសបានខ្ញុំសុកចិត្តកោទៅងោលក្បាលនេះឲ្យយកខ្វិតមកបោកឲ្យបែកចេញឈាមបោកឲ្យងាប់វាធ្វើបានតែជនទុនខ្សោយអ្នកទុនខ្សោយហើយប្រធានាធិបតីហ្វីលីពីននេះខ្ញុំទោះបីគាត់សម្លាប់មនុស្សប៉ុន្តែគាត់ស្លាប់ពួកឧក្រិដ្ឋជនស្គាល់ពីឧក្រិដ្ឋជននេះពួកជួញដូរថ្នាំញៀនធ្វើឲ្យប្រទេសគាត់វីលំបាកវេទនាហ្នឹងគាត់សម្លាប់នោះវាមិនមែនខ្ញុំគ្រប់គ្រងថាវាត្រូវទេប៉ុន្តែគាត់ពួកឧក្រិដ្ឋជនបើវាតដៃយើងទៅចាប់គឺវាបាញ់សម្លាប់យើងហើយអញ្ចឹងគឺគេសម្លាប់អញ្ចឹងហើយប៉ុន្តែសម្លាប់ទៅដោយជនស្លូតត្រង់ខ្លះស្មានទោថាដោយជនស្លូតត្រង់ខ្លះគាត់មានកំហុសប៉ុន្តែវាចាប់គាត់ទុនខ្សោយទៅចាប់អាខ្លាំងខ្លាំងផងទៅណាទៅលការអីទីក្រុងឡាអេចង់សើចចង់សើចចង់សើចអើយអឺពិភពលោកនេះលែងមានច្បាប់មនុស្សល្អហើយមានតែច្បាប់ធម្មជាតិមានតែច្បាប់សត្វណាសត្វណាខ្លាំងស៊ីអាសត្វតូចស៊ីអាសត្វទុនខ្សោយវាអត់មានច្បាប់សម័យទំនើបអីយកមកអនុវត្តទេប្រហែលឆ្នាំហើយអាលោកពូទីនយកទឹកដីគេហើយអាពូទីនលើកទ័ពទៅសម្លាប់ជនជាតិគេធ្វើអីគេណាបើអង្គការសហជីវជាតិតឡាការឡាអេជារីកវ៉ែវ៉ែគ្មានកម្លាំងទ័ពវីដេអូមុនណានោះខ្ញុំបាននិយាយអង្គការសហជីវជាតិចង់ឲ្យរឹងមាំត្រូវមានកម្លាំងទ័ពមិនមានគ្រប់ប្រទេសតែណាក៏មានកម្លាំងទ័ពរបស់អង្គការសហជីវជាតិសម្រាប់ទប់ជលនឹងអាប្រទេសណាដែលវាដឹកនាំទៅឈ្លានពានគេរយៈពេលមួយអាទិត្យរយៈពេលមួយខែលើកទ័ពទៅកំទេចដូចជាពីឆ្នាំ1991អាមេរិកកាំងលើកទ័ពមកវាយអ៊ីរ៉ាក់ទុកពេលឲ្យមួយខែទុកពេលឲ្យមួយអាទិត្យលើកទ័ពមកវាយហើយវាយអ៊ីរ៉ាក់ពេលនោះអ៊ីរ៉ាក់នោះមានការបៀតបៀនឈ្លានពានប្រទេសគុយវ៉ែតប៉ុន្តែ W បុះជំនាន់នោះចកបុះវាយនោះហើយក្រោយមក10ឆ្នាំ2001 W បុះខ្ញុំនិយាយមុនម្ដងលើកតបមកសងសឹកឲ្យឪសម្លាប់ចាប់សាដាមហ៊ូសេនបានយកសាដាមហ៊ូសេនទៅសម្លាប់ពិភពលោកមានតែអំពើព្រៃផ្សៃគ្មានទេយុត្តិធម៌ត្រឹមត្រូវគ្មានទេបងប្អូនមានតែអំពើព្រៃផ្សៃចាប់បានសាដាមហើយសាដាមចំណាស់នឹងហើយទុកគាត់តែប្រហែលឆ្នាំទេគាត់ស្លាប់ដោយខ្លួនគាត់ហើយយើងចាំធ្វើអំពើព្រៃផ្សៃយកគាត់ទៅព្យួរកទៅអីសាដាមហ៊ូសេនជាមនុស្សមិនខ្ញុំគ្រប់គ្រងសាដាមហ៊ូសេនភាពព្រៃផ្សៃប៉ុន្តែមនុស្សដែលខ្លាំងមនុស្សដែលរឹងមាំសាដាមហ៊ូសេនទោះបីគាត់ច្បាំងចាញ់ហើយរត់ចូលក្រោមដីហើយនៅតែភាពខ្លាំងតែមិនបិទមុខគាត់ទេសម្រាប់គាត់គាត់បើកមុខឲ្យមនុស្សលើផែនដីឃើញថាគាត់ជាមនុស្សខ្លាំងហើយអាមេរិកកាំងថាខ្លួនឯងស្អីយុត្តិធម៌ត្រឹមត្រូវអីខ្ពើមកុំនិយាយពាក្យប្រជាធិបតេយ្យយុត្តិធម៌ត្រឹមត្រូវអាបូរ៉ាខ្ពើមណាស់អំពើរបស់ពួកឯងសម្រាប់បំផ្លាញជនជាតិគេប្រទេសគេឡើងខ្ទេចចាប់មេដឹកនាំរបស់គេទៅព្យួរកសម្រាប់ខ្ញុំនិយាយមែនអំពើរបស់អ្នកឯងគឺខុសធ្ងន់ណាស់ សម្រាប់ជនជាតិអ៊ីរ៉ាក់ម្នាក់សាដាំហ៊ូសេនម្នាក់តើសាដាំហ៊ូសេនកើតឡើងប្រមាណអ្នកតទៅទៀតបានការអីអង្គការសហប្រជាជាតិជ្រាយកវែវែកាត់ទោសអាប្រទេសឈ្លានពានផ្ដន្ទាទោសធ្វើអីគេមិនបានហ្នឹងវាគ្មានកម្លាំងទ័ពបង្កើតតឲ្យមានមួយលានអ្នកមកគ្រប់ប្រទេសមកអាប្រទេសណាវាឈ្លានពានគេលើកទ័ពទៅសកត់វាជន់វាលិចយកវាមកដាក់គុកឲ្យដល់ងាប់ទៅកំទៅសម្លាប់វាដូចពូទីនហ្នឹងចាប់បានកុំកាត់ទោសសម្លាប់អីដាក់គុកអស់មួយជីវិតទៅបានហើយធ្ងន់ធ្ងរបំផុតហើយកាលណាសម្លាប់គឺអំពើព្រៃផ្សៃដដែលមានការសម្លាប់សងសឹកជាអំពើព្រៃផ្សៃដដែលអញ្ចឹងយើងដែលនិយាយថាយុត្តិធម៌ត្រឹមត្រូវយើងសម្លាប់គេដដែលវាឌៀទៅខ្នោចវាដូចតែគ្នាហើយនឹងមួយហើយមួយទៀតនិយាយហើយនិយាយទៀតមេដឹកនាំអាមេរិកមុនមកមិនសូវខុសធ្ងន់ដូចមេដឹកនាំអាមេរិកបច្ចុប្បន្ននេះទេលោកដូណាល់ត្រាំហ្នឹងបើយើងនិយាយទៅថាជនពីលមនុស្សពីលមិនដឹងជនជាតិអាមេរិកប្រហែលអ្នកដែលសោកស្ដាយដែលបោះឆ្នោតឲ្យជនពីលឥឡូវជាឧក្រិដ្ឋជនដែរណូណាម្នាក់ក៏ដោយលោកបូរ៉ានេះនិយាយបើបូរ៉ាទៅសុំកលុំនឹងមេឃាតករសម្រាប់មនុស្សច្រើនអ្នកអាលោកបូរ៉ាហ្នឹងក៏ជាឃាតករដែររួមគំនិតទៅស្រឡាញ់ទៅចិត្តស្និទ្ធនឹងឃាតករខ្ញុំក៏ឃាតករដែរយល់ទេនេះគឺច្បាប់អត់មានលើកលែងទេថាអានឹងមិត្តខ្ញុំនេះវាសម្លាប់មនុស្សច្រើនខ្ញុំទៅអោបវា no មិត្តខ្ញុំកាលឯងនៅធ្វើត្រឹមត្រូវបើឯងជាឃាតករសម្លាប់មនុស្សខ្ញុំទៅចាប់ដៃខ្ញុំទៅអោបខ្ញុំមិនមែនជាមនុស្សត្រឹមត្រូវទៀតទេស្ដាប់ឲ្យបានច្បាប់គឺច្បាប់យុត្តិធម៌គឺយុត្តិធម៌កាន់សាសនាពុទ្ធដល់អាអ្នកសម្លាប់មនុស្សរាប់ម៉ឺនអ្នកពីមុនមកហើយកំពុងតែសម្លាប់រាល់ថ្ងៃគ្រប់ត្រូលហើយលោកគ្រប់វត្តអារាមទាំងអស់ត្រូវចេញគំនិតរបស់ព្រះអង្គប្រឆាំងនឹងពូទីនហើយសងំស្ងៀមចង់បានបច្ច័យទេវត្តរាប់ម៉ឺនអង្គនៅរាប់ម៉ឺនវត្តនៅហ្នឹងចៅអត្តការវត្តគ្រូសូត្រឆ្វេងស្ដាំអីចេញវីដេអូមកប្រឆាំងពូទីនហ្នឹងបង្ហាញថាក្នុងដួងចិត្តស្អប់ជនអាក្រក់ស្អប់ជនព្រៃផ្សៃខ្ញុំមើលសើចមើលសើចបបោមាត់និយាយថាគោរពស្រឡាញ់សាសនាពុទ្ធសិល5សិល8អីសិល10អីសិល10អីសងំស្ងៀមដើម្បីតែហ៊ានមាត់ព្រះផ្ដាគេដកនិយាយជ្រុលមាត់ព្រះផ្ដាពូទីនដកលែងឲ្យធ្វើចៅអធិការវត្តឡើយលែងបានលុយអេសមាធិហ្នឹងនិយាយវត្តខ្លះណាលែងបានលុយឡើយចេញវីដេអូដូចអាបូរ៉ានេះនិយាយម្ដងហើយម្ដងទៀតស្កល់ទោសអាពូទីនអាណិតអាសូជនជាតិអ៊ុយក្រែនអាណិតអាសូប្រធានាធិបតីអ៊ុយក្រែននឹងចេញវីដេអូអញ្ចឹងមកដោយអាបូរ៉ានឹងមើលចង់ទៅធ្វើទាហាននេះខ្ញុំចង់ជិះយន្តហោះទៅចុះពូនលូញហើយដើរពីពូនលូញមកចូលអ៊ុយក្រែនទៅជួយច្បាំងអ៊ុយក្រែនខ្ញុំគិតតែចង់ទៅអញ្ចឹងប៉ុន្តែខ្លួនឯងវាមិនដឹងថាទៅនឹងគេឲ្យទៅច្បាំងអត់វាចាស់ហើយ60ជាងហើយតែចិត្តចង់ទៅជួយជនជាតិណាដែលត្រូវជនជាតិមួយឈ្លានពានធ្វើបាបគឺខ្ញុំចង់ទៅជួយណាខ្ញុំខ្ជិលនិយាយទៅដល់អ៊ីស្រាអែលប៉ាឡេស៊ីនខ្ជិលនិយាយវាຕົកមក ឡៃសិនចាំថ្ងៃក្រោយសូមនិយាយរឿងអ៊ីស្រាអែលនិងប៉ាឡេស្ទីនតែខ្ញុំនេះលោកបូរ៉ានេះស្អប់អំពើអាក្រក់នៅលើផែនដីហើយមិនស្រឡាញ់មិនគោរពជនណាដែលទៅចាប់ដៃពួកមនុស្សអាក្រក់នៅលើផែនដីដែលកំពុងសម្លាប់មនុស្សនិងធ្លាប់សម្លាប់មនុស្សរាប់ម៉ឺននាក់ណាខ្ញុំស្អប់បំផុតខ្ញុំអរគុណបងប្អូនពូមីងដែលបានស្ដាប់ពាក្យសម្ដីខ្ញុំប្របាច់ប្រប៉ោចជូនពរឲ្យមានសេចក្តីសុខចម្រើន ជាផុតពីជំងឺទាំងឡាយទាំងពួងឲ្យជាសុខសប្បាយទទួលទានឲ្យបានមួយឆ្អែតរស់បានមួយជីវិតបាទយើងអរគុណជម្រាបលា។